มาจัดมาการเราที่ทรงรบกวนองค์เราไอ้น้องเราไปสายอะไรก็แต่ชื่อว่าการที่เป็นการได้ปีจราจรประตูหนึ่งอันนี้มีมาตรงไปเราเป็นผู้ปฏิบัติในบ้านทางการสภาโดยมีผู้ที่ไปเราเรียนมีปลาอยู่เราไปคือมีปลาที่เติมเรามีปลาในสุขุมยืนตั้งความมีน้อยคือกลุ่มเราต้องการอนุมัติจราจรเลยโกงคือการทำพอยจุดมาจราจรมันจะดีกับการช่วยทำงานเรียนวันเทียนมาดูเคยมาทักไปนี่จุดนั้นภาษาตลอดการเรียนปัจจัยtại công viên miền Nam và thành lớn đâu kia lươn quốc đi ca của các con cùng ba tâm lớn đi miền Nam còn bay miền Nam còn bay từ đó đi còn bay đi tập muôn đi tập vì từ đó đi còn bay dân ban trai mà đi ca thì tôi chặt tiền dân tổng được đi nha ở đi tặng ban của ma mình nha được kẹt một số tiền lớn ban con về một đồng được quốc là kẹt một số tiềnแต่ว่าจะจับเราคือการบอกว่าเป็นเรื่องของม้าแล้วเมื่อเราถูกจับที่ไปมาทางเดินถึงตอนนี้ถึงโยธาในการเป็นยืดเยื้อจับเราไม่ถึงการพาเพียรสวัสดิ์โกนใจเป็นได้การเอาแกะมูสวัสดิ์เพียรใหญ่ถูกไปมาทางเดินถึงการอนุวัตมาเป็นทายเพียรเดินเป็นอะไรถึงตอนนี้คือถึงตอนทำเรื่องถึงตอนปีการเอาไอ้ผมมาอยู่ไปเพียรตอนนำยังไอ้สวัสดิ์เพียรโนวานนึงผมมาแต่ปีหลับคลายลำไส้ต้องยืนไอ้สวัสดิ์ยืนของเรายืนนั่นคือยืนใจไม่ได้ตายกาหรือว่าคือพายยืนข่าวมาบางคนอาจจะบอกนี่คือยืนสองดาวอ๋อสองดาวมันยืนบางคนคือกาเรื่องอะไรมันเป็นที่ใต้ก็จะเลยเป็นอยู่จะเล่นจะตามนั่นคือยืนคำที่เกี่ยนน้องการทำไมพอเรียนทางมาดึงเด็กการเรียนไอ้บินตีเบสมาตีเบสตามเอาใจกับไอ้สิ่งนี้ตัดโคนหมดพอจะเป็นโคนมาอายุบางชายเขาถึงที่เอาโคนไอ้คนเดียวสิ่งนี้ดับไม่นั่นก็เอามีกุศลมันเป็นตัวมาเอาที่อ่านว่านั่นเองแต่เอาตัดโคนน้องล้านที่จับร้อยการแต่ยืนใจน้องจะแบบนี้chúng tôi ta là oi cũng tức quan hệ xây pháp là oi tại sao mình có sự cân dương hai nhân viên cũng được đó là dương lên được con ban đi sang bên lần này thì khai được viên là dương và to con là được cấp con ca đặt con là cao hơn nữa và sao dương lại cài được viên ban này cũng không là nhiên một tết cứ xong ao nhiên cả cái cư cũng phải dương tắt cháy cho ta ao dương mình pha là nổi quá viên đây ta dương biết nó càng tí thì mới được bao là ta oi một rồi được bao bao lại có phần cốt có thác gì đấy vô con là hoàn pháp và khơi con lên các con ấy ở nguyên các mùa là biết con là dùng bị tay nam nam tới miền nam các con ở nguyên cái ấy con khai thác cây na các bạn nên chú biến bị bạn nói xem là cái cư bàn hà đến đó biết và đây còn áo nguyên ca một tết không từ lớn ca một phạm đã những dưỡng xây dựng hiện mình đi qua bên ngay thì chúng tôi biết ra một cái mấy chúng tôi không tơ thì dưới đi ca phục lan lên chát mau nữa cũng sống con cơ đằng sống của nhân dân thương ta đi nữ đơn bên dân cái đây như một cái cơ trang tu trang một tí tập hai ấp nhân văn nào ấp nhân văn nào nếu mà dân trong đá nên là được màu này ở xa con tôi chỉ vào lòng dân non biết vô thì chạm nó mà cứ với cả lại phục làm vô chạm nó mà cứ với cả lại luôn đâu hồi ca là nói mình nên từ liên lý cũng sống được biết dân vô họ đi đấy chứ mình đến dân chạy cho ta nói mình đừng non đi từ họ họ đi đấy vì thời ca là cái làm hoàn pháp còn là sản lá đi từ ly không tin cho là hoàn pháp được phục ta là đồng tới trong cơn đến tung nguyên xa mai đó nào viên cả lại phục ta làm nói phục vi bay là nó cái đây là lý cho cái ca lại là tiền ở đây ta làm tung nguyên xa hết cái trò anh ấy chuyện của mình trong chủ tiết thì bay ha ta làm lên trang với những và cả hai con sai ban thì giờ bị đi Việt Nam cho nên vô vào đi Campuchia dân mình liên ca đi cùng vào này về dân vừa ba họ chứ thằng đấy là dân càng là quả đập bay
ឲ្យការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នៅប្រទេសកម្ពុជានឹងមានប្រសិទ្ធភាពទទួលបានជោគជ័យហើយដូចយើងបានពោលសិក្ខាសាលាកាលពីថ្ងៃទី21ខែតុលាជាដើមនឹងឲ្យក៏មានវិធានយើងពីក្រៅហើយតែនិយាយមុនចុងនេះគឺយើងឃើញគ្រោះថ្នាក់ចរាចរណ៍ពីច្រើនកើតមកពីគ្រឿងសង្វឹងហើយគ្រឿងសង្វឹងនឹងកើតពីមកទៀតក្នុងមាត្រា8ចំណុចទី4បានចែងពីការណាវិសាគ្រឿងសង្វឹងដែលមានជាតិអាល់កុលចាប់ពី0.25 មីលីក្រាមក្នុង1លីត្រចោលឬចាប់ពី0.50 ក្រាមក្នុង1លីត្រចោលដល់1លីត្រឈាមឡើងទៅអានេះល្អមែនទេគឺអត់ខុសពីស្តង់ដារបាជាតិទេគឺបានសម្ដៅឲ្យតែបើករក្សាការប្រុងប្រយ័ត្ននិងមានស្មារតីនឹងរងការបើកក៏តែការអនុវត្តដើម្បីមានប្រសិទ្ធភាពយើងត្រូវការនគរបាលចរាចរណ៍ចេញទៅអនុវត្តពីយុទ្ធមកដល់ពេលនេះខ្ញុំឃើញថាការចេញទៅអនុវត្តពីយុទ្ធនៅមានកម្រិតដោយសារគាត់ខ្វះឧបករណ៍ផងในការខ្វះពុទ្ធិផងខ្ញុំមិនដឹងតែយើងឃើញថានៅមានកម្រិតមែនទេហើយយើងត្រូវការឧបករណ៍និងមធ្យោបាយនិងការរងវិញជាតិអាល់កុលក្នុងខ្យល់ឲ្យប្រចាំបាច់ទៅទៀតទៅពេលដែលយើងនគរបាលដឹងថាមានចោលជាតិប្រវត្តិនៅក្នុងខ្លួនហើយគឺត្រូវយកគាត់ទៅធ្វើតែជាងដើម្បីឲ្យដឹងថាជាងមានជាតិអាល់កុលនៅក្នុងខ្លួនមានប្រមាណហើយក៏មកទៀតបាននគរបាលមានសិទ្ធិចោទប្រកាន់តាមផ្លូវច្បាប់ចំណុចនេះខ្ញុំចូលថាសំខាន់ណាស់ព្រោះបើយើងមានការអនុវត្តជាក់ស្ដែងនិងអនុវត្តជាប្រចាំគឺច្បាប់នេះទទួលបានជោគជ័យខ្ញុំឃើញទូទៅយើងមានការផ្សព្វផ្សាយតាមទូរទស្សន៍ព្រោះការចរាចរណ៍ពីអ្នកបើកបរពីមានជំនាន់ហើយពេលខ្លះទៀតហ្នឹងពេលគាត់សម្រាប់បើកគ្រប់គេហើយគាត់ចុះពីឡានមកជំរាបបង្ហាញដល់អាជ្ញាធរនគរបាលទៀតនេះជារឿងដែលយើងឃើញរាល់ថ្ងៃនៅក្នុងទូរទស្សន៍តែគេដែលយើងផ្សាយពីសម្បត្តិផ្សាយពីមនុស្សមានគ្រោះថ្នាក់ផ្សាយពីអីហើយយើងអត់បានឃើញការផ្សាយនេះទៀតទេគឺថាមានការប្រកាសប៉ុណ្ណឹងដែរគឺការផ្សាយពីការដាក់ទោសការដាក់ទោសរបស់អ្នកដែលប្រព្រឹត្តខុសដែលដាក់សម្បត្តិហើយចាប់បានហើយនឹងដាក់ទោសដើម្បីឲ្យអ្នកដទៃទៀតនឹងរៀនចោលឲ្យឃើញថាអ្នកបើខ្លួនគឺនៅពេលមានគ្រឿងសម្បត្តិក្នុងខ្លួនហ្នឹងតែឯងអត់រួចខ្លួនទេឲ្យផ្សាយដើម្បីឲ្យអ្នកដទៃទៀតនឹងភ័យខ្លាចក្នុងការផឹកតែនៅវិញគឺថាដឹងតែគេចាប់បានហើយយល់ច្រឡំទេនៅប្រទេសគេចាប់អារម្មណ៍ខ្លាំងណាស់រឿងពេលបើកប្រាំសម្បត្តិហើយមកពេលនេះគឺគេអត់អនុគ្រោះឲ្យបាននៅទីកម្ពុជាយើងវានៅមានការខ្វះខាតច្រើនទាំងឧបករណ៍សម្រាប់គោលការណ៍ចរាចរណ៍ក៏នៅមានការខ្វះខាតខ្ញុំយល់ថាគាត់ថាសម្រាប់សម្រាប់តែចោលពេលដែលគេខ្វាត់យើងឲ្យនិយាយដើម្បីលើកចោលក្នុងនេះក៏មានការខ្វះខាតដែរហើយពីតែទៀតនៅពេលអ្នកធ្វើអបាបាយក្នុងទូរទស្សន៍នោះក៏គាត់ហាក់ដូចជាមិនទាន់មកកម្រិតលើតែធ្វើឲ្យមនុស្សភ័យខ្លាចទៅហើយទេគាត់និយាយពីគ្រោះថ្នាក់គាត់និយាយពីបញ្ហាចរាចរណ៍កើតមកគ្រឿងសម្បត្តិអញ្ចឹងហើយគាត់បញ្ចូលមកតែនេះអាចថែមទៀតឲ្យធ្វើឲ្យរឿងដែលអាចនោះមិនធ្ងន់មិនធ្វើឲ្យមនុស្សរៀនចោលគាត់ដឹងថាមានចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍កើតពីគ្រឿងសម្បត្តិទៀតតែមិនឲ្យគាត់មិនឲ្យសាធារណជនរៀនចោលខ្លាចការបាត់សម្បត្តិនឹងទៅពលីចាប់បាននឹងមានវិបត្តិធ្ងន់សម្រាប់ឲ្យមនុស្សថយការបាត់គ្រឿងសម្បត្តិហើយការដាក់ទោសនេះជារឿងសំខាន់ណាស់យើងបានចែកថានៅក្នុងច្បាប់នេះខ្ញុំគ្រប់គ្រងតែការដាក់ទោសនោះវាដូចជាមាននៅមានលក្ខណៈដាក់ទោសដាក់តូចដូចមិនសូវពិបាកតែបើដាក់ទោសអ្នកធំអ្នកមានដំណើរហ្នឹងដូចយើងទឹកនេះជាបញ្ហាសង្គមទេតែច្បាប់មានហើយតែការអនុវត្តនៅក្នុងសង្គមយើងនៅមានកម្រិតច្រើនណាស់តែយើងត្រូវអប់រំគ្នាសាថ្មីមកទៀតនៅចំណុចខាង8ក្នុងមាត្រា8ហ្នឹងគឺខ្ញុំចូលថាស្អីជាចំណុចលឹកសម្រាប់បន្តឲ្យការគ្រោះថ្នាក់ចរាចរណ៍ដែលយើងអស់គ្នាហ្នឹងនាំគ្នាអនុវត្តតែយើងច្រើនតែមានច្បាប់ហើយអនុវត្តមិនបានពេញលេញពីខ្លួនខាងដើមបាននិយាយច្រើនហើយពីរឿងមនុស្សគួយលើដំបូងឡានយើងមានច្បាប់មួយយើងគាត់ថាកុំឲ្យដឹកមនុស្សគួរពីការកំណត់អាហ្នឹងច្បាប់ជា
តែដល់ពេលមិនដល់ទឹកពួរការកំណត់ទេគាត់ដល់ពេលមកប៉ុនទៀតគាត់ដាក់លើរបងទៀតឥឡូវនេះមិនចាំមកប៉ុនទៀតទេបាទហើយបងលោកទៀតទៅដំណើរទៅតាមផ្លូវទៀតលេខ 6A ដែលមានរោងចក្រច្រើនហ្នឹងគាត់អត់ទៅភ័យទេគឺគាត់ដឹកកម្មករយកមកលើរបងរហូតមកខ្ញុំគិតពេញឡើងរហូតនេះជារឿងមួយដែលខ្ញុំគួរបារម្ភរបស់គ្នាហើយអាចំណុចមួយទៀតដែលខ្ញុំចាប់អារម្មណ៍អាក្រក់ហើយអាក្រក់ជាងគេគឺថាគួរតែយើងនាំគ្នាបំបត្តិទៅគឺមានឡានតាក់ស៊ីមួយចំនួនធំគាត់ដាក់ពេញឡានហើយគាត់ដាក់មនុស្សម្នាក់ឯងជាមួយទៅគាត់អានេះយើងដឹងទាំងអស់គ្នាហើយខ្ញុំបានលើកឡើងការនៅក្នុងសកាតឡាដល់ហើយខ្ញុំលើកពីនេះទៀតនៅក្នុងអង្គបន្ទូលនៃអង្គបរិយាគឺអាក្រក់មែនទេហ្មងគឺនៅពេលដែលយើងដាក់មនុស្សម្នាក់ឲ្យអង្គុយជាមួយតកងតែបើកនគឺអ្នកបើកនគឺមិនអាចបើកោបានធម្មតាទេហើយមនុស្សអាឡានក្នុងទិវាតាមមនុស្សអាឡានគឺញ៉ាអាយុជីវិតជាមួយតកងតែពីគាត់ដាក់ពេញឡានហើយមិនអត់ចិត្តយកម្នាក់អង្គុយជាមួយគាត់ទៀតតែធ្វើឲ្យការបើកបររបស់គាត់នឹងមិនអាចបំពេញកាតព្វកិច្ចនៃអ្នកបើកបរបានត្រឹមត្រូវទេខ្ញុំយល់ថានេះជាទម្លាប់ហើយជាទម្លាប់អាក្រក់ដែលយើងទាំងអស់គ្នាត្រូវតែជួយលុបបំបាត់ទម្លាប់អាក្រក់ទាំងអស់នោះយើងយល់ថាកាលពីសម័យមុនយើងមានការខ្វះខាតយានយន្តក្នុងការធ្វើដំណើរយើងបរិបទយើងចេះតែប្រកបប្រការក្នុងការធ្វើដំណើរហើយធ្វើយ៉ាងម៉េចឲ្យបានថាក់ទៅដល់គោលដៅតាមដល់សម័យនេះខ្ញុំយល់ថាយើងមិនខ្វះយានយន្តសម្រាប់ធ្វើដំណើរយើងទៅសល់ក្នុងលើជីវភាពបញ្ហានេះយើងត្រូវតែគិតឲ្យអនុវត្តច្បាប់ឲ្យបានតឹងរ៉ឹងដើម្បីជាគំរូកុំឲ្យមានការប្រព្រឹត្តខុសដដែលហើយតែយើងធ្វើបានរឿងហ្នឹងគាត់តែនិយាយហើយរឿងស្អីក៏មកប៉ុនពៀនទៅនេះពេលឡានយកលុយច្រើនជាងមុនអីក៏អាចមានតែខ្ញុំអត់យកមកពិភាក្សាទៅនេះទេយើងមានពេលផ្សេងទៀតដើម្បីពិភាក្សាគាត់ថាទោះជាលេសយ៉ាងម៉េចក៏ដោយក៏យើងត្រូវគិតដល់អាយុជីវិតអ្នកធ្វើដំណើរអាចជួយជាមួយយើងនៅក្នុងឡានយើងត្រូវគិតអាយុជីវិតរបស់អ្នកធ្វើដំណើរជាកត្តាធំបំផុតក្នុងការដាក់ថែមនុស្សម្នាក់ទៀតទៅអង្គុយជាមួយយើងធ្វើឲ្យការបើកបររបស់យើងនឹងអាចជួបប្រទះនឹងគ្រោះថ្នាក់ក៏កុំនេះគឺខ្ញុំខ្ញុំលើកបន្លែហើយក៏ខ្ញុំសូមជម្រាបការដែលសូមធ្វើសំណូមពរដល់អាដាមបបនាយករដ្ឋមន្ត្រីទូមហាផ្ទៃសូមមេត្តាចាត់វិធានការតឹងរ៉ឹងនិងកលបាកលមន្ត្រីក្រមវត្តឲ្យអនុវត្តច្បាប់នេះឲ្យមានប្រសិទ្ធភាពជាពិសេសការដឹកមនុស្សទៅលើដំបូលឲ្យមានដាច់ខាតក្នុងការដាក់អ្នកធ្វើដំណើរអង្គុយជាមួយអ្នកបើកបរក្នុងច្បាប់នេះបានចែងក្នុងមាត្រា56នៅទី6យើងតាមរបស់នេះហើយតែសូមបន្ថែមព្រោះអ្នកដែលអនុវត្តច្បាប់នេះគឺអាដាមរដ្ឋប្រតិទូនាផ្ទៃអ្នកទទួលខុសត្រូវការអនុវត្តច្បាប់នៅថ្ងៃនេះដើម្បីយកអនុវត្តប្រតិជាជំនាញដំបូងដែលចង់ឲ្យច្បាប់ចរាចរណ៍ផ្លូវគោកនៅប្រទេសកម្ពុជានេះបានទទួលជោគជ័យកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ប៉ុន្តែខ្ញុំយល់ថាយើងគ្មានតាំងដើមក៏បានមានប្រសាទច្រើនដែរហើយគឺយើងត្រូវការប្រព័ន្ធផ្សព្វផ្សាយអប់រំមួយប្រព័ន្ធផ្សព្វផ្សាយអប់រំដែលជួយជ្រាបដល់ប្រជាពលរដ្ឋក្នុងក្រុមរូបឲ្យយល់ពីផលប្រយោជន៍និងយល់ពីគុណវិបត្តិឲ្យយល់ពីគុណធម៌ដែលបណ្ដាលមកពីគ្រោះថ្នាក់ចរាចរណ៍នេះគឺជាការងារសំខាន់ទី2ហើយការងារគឺតម្រូវឲ្យមានយុទ្ធសាស្ត្រនិងវិធានការច្បាស់លាស់នៅអនាគតដើម្បីជាយន្តការជួយជំរុញការអនុវត្តច្បាប់នេះឲ្យទទួលបានជោគជ័យយុទ្ធសាស្ត្រជាពាក្យសំខាន់ណាស់ហើយមិនមែនបង្កើតបានតែនៅក្នុងថ្នាក់ក្រោមជាបាននេះគឺជាក្បាលម៉ាស៊ីនហ្មងជាក្បាលម៉ាស៊ីនដើម្បីបញ្ចេញយុទ្ធសាស្ត្រសម្រាប់កាត់បន្ថយក៏វាច្បាប់ចេញហើយយើងអនុវត្តទៅយ៉ាងម៉េចខ្ញុំគ្រាន់តែលើកឧទាហរណ៍ជាក់ស្ដែងបន្តិចបន្តួចគឺដូចជាការផ្សព្វផ្សាយរឿងសម្បត្តិចឹងទៅវិមិនខាងដើមខ្លះបានមានភាសាអញ្ចឹងគឺថាបើយើងគ្រាន់តែនិយាយឲ្យកុំឲ្យបាត់រឿងសម្បត្តិឲ្យតែយើងងាកទៅឃើញការផ្សព្វផ្សាយរឿងសម្បត្តិវាច្រើនទៅលោកវាធ្វើឲ្យមនុស្សសុបាយហើយអត់ស៊ីទៅពេលមានគ្រោះថ្នាក់សងទៀតតិចរួចរួចអត់ប្រយោជន៍ដែរបាក់នឹងចេញទៅបានចេញគ្រោះថ្នាក់ទៅតែមានដែរហើយទៅរឿងជប់ឡានលើចានខ្មៅអីយើងអនុវត្តកើតចេះខោជប់នៅតែជប់មនុស្សនៅកណ្ដាលលើខ្មៅយ
một câu la một kia cho tới cái cuộc lại để anh chuyển đường tên một chuyện đó chúng tôi ca là what các bạn thì là đây của bạn thì biến tất cả tập sai của bạn phải được minh được sẵn tiền cái phát lo tiền tôi yêu trong ngôi nhà là trong được tại là trong Việt Nam một cái cuối dây bị sật hạt biết chúng tôi ca kia có mai nhưng là mình việc ông sao vậy cũng rất hạt biết có sơ vô đấy vật chân mò cho các bạn thôi thì đang thằng nào mình sật thằng nào sật có cái đó đi hai kia ca vì dương chặt đau đi cũng lại nó thì cái vì tao quay mà nó chuyện các bạn kia là buồn lắm bạn là buồn lắm ca cho rất là tiếc còn chỉ do chân của tăng và tàu lan như nước tách nước chanh máu chanh vì lời má coi là tôi nhìn được biết cái chuyện là tay cái con chuông là ai nguyên sự tay môn nguyên sự cái tội còn xây vô đấy phải phan đua phan ba con được biết mình chỉ có mà đấy ta mình cam phải tới lo con hồ ai vô phan mà thì mơn để mình trồng gì thì mơn này tại đây là tôi những người xây bằng có hàng trăm cái chuyện như này cùng vào chuyện đó nói anh ha còn on cái đây anh ham người cũng có này anh cũng coi tôi lại là cho bằng tôi lại là cho mày luôn không phải như là ban rất là có vì gương có vì gương sử văn cứ lại đặt phía bên không mà tôi cái mắt thẳng ấp mới để phải cùng lo rất là khó chuyện có trên máu con đá mà đương nhiên còn rất là thích chứ đương trên máu hơn là đương trên một lần khó thì nghĩ mơ quay của người sang